ថ្ងៃយន្សុស្ដីទស្សនកិច្ចនឹងប្រិមសាបរមីនគរត្រកនជាទីមេត្រីថ្ងៃនេះថ្ងៃអាទិត្យ6កើតខែតុតិយាសាទឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី23ខែកក្កដាឆ្នាំ2023នាងខ្ញុំពិសីសូមជុំនេតការបរមីនដូចតទៅបរមីនជាតិលទ្ធផលចាក់វាក់សាំងเทียบនឹងចំនួនប្រជាជនសរុប16លានអ្នកមាន95.64%ខាត់ខ្លួនយុវជន7អ្នកពាក់ព័ន្ធករណីសម្លាប់មនុស្ស រួតចោសាក់សបនៅលើដងផ្លូវសមាគតិចចាប់ខាត់ខ្លួនជនបរទេសម្នាក់នៅខេត្តសៀមរាបក្រៅវិបំផ្លាញម៉ាស៊ីន ATM ធនីកេយ៍វឌ្ឍនា នៅខណ្ឌចំការមូនព័រមីនអន្តរជាតិមាន3គណៈប៉មិនចង់ឲ្យគណៈប៉ move forward ចូលរួមក្នុងរដ្ឋភិបាលចម្រោះខេត Nova Scotia ប្រទេសកាណាដាប្រឈមគ្រោះទឹកចំនួនត្រង់ទ្រីធំមនុស្ស4នាក់បាត់ខ្លួនផលិតផលថ្មីชุด Jensen ជីញជួរួមជាមួយชุด Skin Care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខស្អាតឡើង ខេត្តស៊ីចម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចងបានភាពស្អុះស្អាតគំ plet ជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149បរមេនជាតិលទ្ធផលចាវ៉ាសាំងធៀបនឹងចំនួនប្រជាជនសរុប16លាននាក់មាន95.64%ក្រសួងសុខាភិបាលបានបញ្ជាក់ដឹងថាកំណើនអត្រាចាវ៉ាសាំង COVID-19 នៅកម្ពុជាក៏ត្រឹម ថ្ងៃទី21ខែកក្កដាឆ្នាំ2023លឺប្រជាជនអាយុ2 18ឆ្នាំឡើងមាន103ក្បៀ99%ធៀបជាមួយចំនួនប្រជាជនកោដៅ10លានអ្នកលឺកុមារយុវវ័យអាយុ2 12ឆ្នាំទៅក្រោម18ឆ្នាំមាន101ក្បៀ37%ធៀបជាមួយចំនួនប្រជាជនកោដៅ1លាន827348អ្នកលឺកុមារអាយុ2 6ឆ្នាំដល់ក្រោម12ឆ្នាំមាន110ក្បៀ94% ធៀបជាមួយនឹងប្រជាជនកូដៅ1,897,382នាក់លើកកម្ពស់អាយុ5ឆ្នាំមាន143ក្បៀ39%ធៀបជាមួយនឹងប្រជាជនកូដៅ34,317នាក់លើកកម្ពស់អាយុ3ឆ្នាំដល់ក្រោម5ឆ្នាំមាន83ក្បៀ64%ធៀបជាមួយនឹងប្រជាជនកូដៅ61,730នាក់ ក្រសួងសុខាភិបាលនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមានអ្នកឆ្លងកូវីដ -19 នោះទេខណៈអ្នកជាសះស្បើយចំនួន1នាក់រៀបការដល់ខ្ញុំបាទពិសិដ្ឋទុកចិត្ត Coffee and Tea មានលក់អាហារអាហារសម្រន់និងឱសថជ្ជជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃ ហាងតុកចិត្តកាហ្វេនិងធីយើងខ្ញុំចាប់ផ្ដើមពីខែ7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសុំទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័រមៀនជាតិខត់ខ្លួនយុវជន7នាក់ ពព៌នករណីសម្រាប់មនុស្សរੂចចោលសកសពនៅលើដងផ្លូវយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីបានដឹងថាកម្លាំងជំនាញព្រុំបន្ទនខេត្តបានឃាត់ខ្លួនយុវជនចំនួន7នាក់ពព៌ននៅអំពីខេតកម្មសម្រាប់មនុស្សរੂចចោលសកសពនៅលើដងផ្លូវកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2023នេះរបាយការណ៍ដដែលបានតទៅថាយុវជនទាំង7នាក់រួមមានដូចជា ទី1ឈ្មោះមឿនផែនភេទប្រុសអាយុ17ឆ្នាំទី2ឈ្មោះ តាំងមេងទៀងភេទប្រុសអាយុ17ឆ្នាំទី3ឈ្មោះកាន់វណ្ណនិតភេទប្រុសអាយុ19ឆ្នាំទី4ឈ្មោះនីផានិតភេទប្រុសអាយុ17ឆ្នាំទី5ឈ្មោះសាក់លីហរភេទប្រុសអាយុ17ឆ្នាំទី6ឈ្មោះសេងវិបុលភេទប្រុសអាយុ19ឆ្នាំនិងទី7ឈ្មោះទួនគ្រីភេទប្រុសអាយុ19ឆ្នាំសូមជម្រាបជូនថាការពីយប់ថ្ងៃទី21ខែកក្កដាឆ្នាំ2023មាន នៅនៃហេតុការណ៍មួយបានកើតឡើងនៅចំណុចលើចិនចាមផ្លូវខ្នល់ជាប់ចំការកៅស៊ូរបស់ឈ្មោះត្រាញ់សខនស្ថិតនៅក្នុងភូមិពូតិលឃុំប៊ូស្រាស្រុក ជ្រេដាខេត្តមណ្ឌលគិរីដោយជនរងគ្រោះមានឈ្មោះហងបញ្ញាហៅមិតភេទប្រអាយុ27ឆ្នាំមករបរជាងសិប្បកម្មត្រូវជនមិនស្គាល់មុខមួយក្រុមជីម៉ូតូជីច្រើនគ្រឿងបានធ្វើសកម្មភាពយកដំបងវាយទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់ដេកដួលសន្លប់នៅក្នុងកន្លែងកាត់រហូតបាត់បង់ជីវិតខណៈពេលបញ្ជូនទៅដល់មន្ទីរពេទ្យបង្អែកក្រុងសែនមនោរមខេត្តមណ្ឌលគិរីប្រភព local បន្តថា នៅយប់ថ្ងៃកាតហេតនោះជនរងគ្រោះបានធ្វើដំណើរតែម្នាក់ឯងនៅលើដងផ្លូវដ៏ស្ងាត់ដាច់ស្រយាលពីស្រុកភូមិស្របពេលនោះក៏ជួបជាមួយយុវជនមួយក្រុមមិនស្គាល់អត្តសញ្ញាណហើយពួកគេក៏បាននាំគ្នាព្រួតវាយទៅលើជនរងគ្រោះដោយប្រើដំបងបੰដាលឱ្យជនរងគ្រោះរងរបួសធ្ងន់រហូតស្លាប់បាត់បង់ជីវិតតែម្ដងក្រោយទទួលបានព័ត៌មានភ្លាមនោះលោកឧត្តមសេនីយ៍ទោសណងកណ្កក្បាលខេត្តមណ្ឌលគិរីបានដាក់ប័ណ្ណ ជាដល់កម្លាំងការិយាល័យជំនាញប្រមត្តតនឲ្យចោះសហការជាមួយនគរបាលមូលដ្ឋានដើម្បីបើកការសើបអង្កេតនិងស្រាវជ្រាវជាបន្ត ដោយប្រើរយៈពេលត្រឹមតែមួយថ្ងៃប៉ុណ្ណោះកម្លាំងសមត្ថកិច្ចក៏ឈានដល់ការកំណត់មុខសញ្ញានិងធ្វើការឃាត់ខ្លួនយុវជនចំនួន7នាក់ខាងលើនេះយកមកសាកសួរតែម្ដងបច្ចុប្បន្នជនសង្ស័យទាំង7នាក់នេះកំពុងឃាត់ខ្លួនបណ្ដោះអាសន្ននៅស្នងការរដ្ឋឋានខេត្តមណ្ឌលគិរីដោយសាកសួរដើម្បីຈັດការតាមច្បាប់រីកាពីខ្ញុំសុផាស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្ត ព័ត៌មានជាតិសមាជិកចាបខត់ខ្លួនជូនបរតីម្នាក់នៅខេត្តសៀមរាបក្រោយពេលបំផ្លាញម៉ាស៊ីន ATM ធនីកេរវតនៈនៅខណ្ឌចំការមូនកម្លាំងសមត្ថកិច្ចចំណៀងខេត្តស িম រាបសហការជាមួយសមត្ថកិច្ចរដ្ឋាភិបាលភ្នំពេញបានចុះស្រាវជ្រាវខត់ខ្លួនបានជនជាតិបរទេសម្នាក់នៅក្នុងអាកាសជំនឋានអន្តរជាតិខេត្តស িম រាបកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023គណៈជនសង្ស័យរូបនេះបំរងហោះចាក់ចេញពីកម្ពុជាក្រោយពាក់ព័ន្ធករណីវាបំផ្លាញម៉ាស៊ីនទូ ATM របស់ធនីកេរវតនៈនៅសង្កាត់បឹងកេងកងទី1ខណ្ឌចំការមូនរដ្ឋាភិបាលភ្នំពេញ

តាមប្រពន្ធព័ត៌មានពីរបាយការណ៍របស់សមត្ថកិច្ចបាននឹងថាជនសង្ស័យមានឈ្មោះមុលដនអៀនជាជនជាតិអូស្ត្រាលីយោងតាមពាក្យបណ្ដឹងរបស់អ្នកអុកញ៉ាខុនលៀងបានបញ្ជាក់ថាជនជាតិអូស្ត្រាលីរូបនេះបានធ្វើសកម្មភាពវាបំផ្លាញម៉ាស៊ីនទូ ATM របស់ធនាគារវឌ្ឍនៈកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2023នៅចំណុចស្មាលមីនីម៉ាតស្ថិតក្នុងភូមិ7សង្កាត់បឹងកេងកងទី1ខណ្ឌចំការម៉ូនបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចចំនៀងកំពុងធ្វើ ការស៊ូនំដើម្បីຈັດការបន្តតាមនិតិវិធីរាយការដូចខ្ញុំបាទពិសិដ្ឋផាន់ស៊ីជាប្រភេទម្សៅខាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ ព័ត៌មានអន្តរជាតិមាន3គណៈបកមិនចង់ឲ្យគណៈបកមូល forward ចូលរួមក្នុងរីកដដ្ឋាពិบาลចម្រោះសាព័ត៌មានបាងកកប៉ុស្នៅថ្ងៃទី23ខែកក្ដដាឆ្នាំ2023បានផ្សាយថាគណៈបកភូមិជ័យថៃនិងគណៈបកបលាំងប្រជារដ្ឋបាននិយាយថានឹងចូលរួមក្នុងរីកដដ្ឋាពិบาลចម្រោះមួយដែលបង្កើតឡើងដោយគណៈបកភឿថៃនោះទេប្រសិនបើគណៈបកមូល forward នៅតែ ស្ថិតក្នុងក្រមចម្រោះទាំង8កណបៈការប្រកាសពីគោចំហខាងលើរបស់កណបៈទាំងពីរធ្វើឡើងស្របពេលកណបៈព្រះថៃដែលជាកណបៈត뚜របានសិលឹកឆ្នោតចរនំដាប់ទី2កំពុងព្យាយាមស្វែងរកការគ្រប់តរនៅក្នុងក្រមចម្រោះដើម្បីបង្កើតរដ្ឋាភិបាលបន្ទាប់ពីមេដឹកនាំកណបៈ មូលហ្វាវវើដលោកភិថាទទួលបរាជ័យនៅក្នុងការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីកាលពីថ្ងៃសប្តាហ៍កន្លងទៅគណៈបកមូលហ្វាវវើដបានប្រកាសជាផ្លូវការថានឹងផ្ដល់ឱកាសឲ្យគណៈបភឿថៃជាអ្នកដឹកនាំក្រុមចម្រុះមេដឹកនាំគណៈបភឿថៃលោក ជនណានស្រីកែវកាលពីថ្ងៃសៅរ៍ទី22ខែកក្កដាបានជួបជាមួយថ្នាក់ដឹកនាំមកពីគណៈបកចំនួន3គឺគណៈបភភូមិចៃថៃឆាផាត់ឋានាក្លានិងគណៈបថៃរួមរួមជាតិ នៅឯទីសនាការបស់គណៈបព្វភឿថៃក្រៅពីគណៈបភូមใจថៃនិងគណៈបបលាំងប្រជារាជគណៈបថៃរូបរួមជាតិក៏បានបញ្ជាក់ជាមុនដែរថានឹងមិនចូលរួមក្នុងរីរដ្ឋថាភិបាលចម្រោះមួយដែលបង្កើតឡើងដោយគណៈបភឿថៃនោះទេប្រសិនបើមានវត្ថមានគណៈបមូលវើដគូបញ្ជាក់ថាបើតាមលោកជុនអានស្រីកែវលក្ខណ្ឌដែរតម្រូវឲ្យដកគណៈបមូលវើដចេញពីក្រុមចម្រោះទាំង8គណៈបនេះពេល សពថ្ងៃអាចនឹងបង្កឲ្យមានភាពជាប់គាំងក្នុងកិច្ចខិតខំប្រឹងប្រែងស្វែងរកការគ្រប់គ្រងរហូតទាល់តែគណៈកម្មមូល forward យល់ព្រមដកខ្លួនចេញដោយខ្លួនឯងប៉ុន្តែលោកជុនអានបានបញ្ជាក់ថាការលើកឡើងរបស់លោកមិនមែនជាការជំរុញឬប្រាប់ដោយប្រយោលឲ្យមូល forward ដកខ្លួនចេញពីក្រុមចម្រុះនោះឡើយរីឯពីខ្ញុំសុផា ព្រះវត្តគោកមានសេវាកម្មដូចជាបំទុបស្នាក់នៅទំនើបបម្រើសេវាមហោពេលប្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម៉ាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសំប៉ាញនារថ្ងៃរាជលិចនៅអាស្រ័យបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តគោកក្រុងខេត្តបាត់ដំបង លេខទូរស័ព្ទ017 555 377ព័ត៌មានអន្តរជាតិខេត្ត Nova Scotia ប្រទេសកាណាដាប្រជុំគ្រោះទឹកជំនន់ត្រង់ត្រីធំមនុស្ស4នាក់បាត់ខ្លួនសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023បានផ្សាយថាក្រមមន្ត្រីនៅក្នុងប្រទេសកាណាដាបានដឹងថាភ្លៀងធ្លាក់ដក់ខ្លាំងបានធ្វើឲ្យប្រហាលើខេត្ត Nova Scotia ដែលបង្កជាគ្រោះទឹកជំនន់ដល់អក្រក់បំផុតមិនធ្លាប់មានក្នុងរយៈពេល50ឆ្នាំមកនេះ បតាមញ្ញាធូកាណាដាភួសភ្លៀងដែលបានចាប់ដាមការពីថ្ងៃសុកកន្លងទៅនេះដោយមានភ្លៀងធ្លាក់ក្នុងកម្រិតកម្ពស់ទឹក25សង់ទីម៉ែត្រនៅតាមតំបន់ខ្លះក្នុងរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះហើយជាធម្មតាភ្លៀងធ្លាក់ក្នុងរយៈពេល 3ខែឯណោះទើបមានកម្រិតកម្ពស់ទឹកទឹកភ្លៀងបែបនេះទឹកចំនួនបានជូនលេចផ្លូវនឹងផ្ទះជាច្រើនខ្នងដោយបង្កកាខ掘ខាត់និកស្មានមិនដល់គណៈមនុស្ស4នាក់បានបាត់ខ្លួនក្នុងនោះរួមមានទាំងកុមារ2នាក់ផងដែរសារព័ត៌មានក្នុងទីក្រុងតូរ៉ុនតូ បានដែលដឹងថាអាញាធូកាណាដាពិតជាមានការប្រួយបារម្ភយ៉ាងខ្លាំងពីស្ថានភាពទឹកជំនន់ហើយសំណាญថារដ្ឋាភិបាលរបស់លោកនឹងផ្ដល់ជំនួយក្នុងការគ្រប់គ្រងនានាដល់ប្រជាជនក្នុងខេត្ត Nova Scotia រាយការណ៍ដល់ខ្ញុំបាទពិសេស។តាមបីទៅទូទៅបានពរមានថ្មីៗចង់ក្រោយតរហេតុការណ៍នឹងច្បាស់លាស់នៅព័រមានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigonNew នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច